រាជអរជំនួសអភិបាលខេត្តមួយនេះបានដាក់ចេញយុទ្ធនាការចោះដោះស្រាយទំនាស់និងសំណុំពរជូនដល់ប្រជាពលរដ្ឋនៅក្នុងខេត្តចាប់ផ្ដើមពីថ្ងៃនេះតទៅត្រេកអរជំនួសអភិបាលខេត្តមួយនេះបានដាក់ចេញយុទ្ធនាការដោះស្រាយទំនាស់សំណុំពរដល់ជូនដល់ប្រជាពលរដ្ឋនៅក្នុងខេត្តកំពង់ឆ្នាំងអភិបាលខេត្តកំពង់ឆ្នាំងលោកស៊ុនសវណ្ណារិទ្ធដាក់ចេញយុទ្ធនាការចោះដោះស្រាយទំនាស់និងសំណុំពរជូនដល់ប្រជាពលរដ្ឋនៅក្នុងខេត្តដោយចាប់ផ្ដើមពីថ្ងៃទី1ខែវិច្ឆិកាការដាក់ចេញយុទ្ធនាការនេះធ្វើឡើងក្នុងកិច្ចប្រជុំត្រួតពិនិត្យបញ្ហាទំនាស់និងសំណុំពររបស់ប្រជាពលរដ្ឋនៅក្នុងឃុំទៀង13នៃស្រុករវៀករលាផ្អៀខេត្តកំពង់ឆ្នាំងកាលពីថ្ងៃទី29ខែតុលារដ្ឋបាលខេត្តកំពង់ឆ្នាំងបញ្ជាក់ក្នុងទំព័រ Facebook នៅថ្ងៃទី30ខែតុលាថាក្នុងកិច្ចប្រជុំឯកឧត្តមសុនសវណ្ណារិទ្ធបានដាក់ចេញយុទ្ធនាការចោះដោះស្រាយទំនាស់និងសំណុំពរជូនប្រជាពលរដ្ឋដោយកំណត់យកថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021ជាថ្ងៃចាប់ផ្ដើមយុទ្ធនាការប្រភពដដែលបន្តថាខេត្តបានបង្កើតក្រុមការងារចំនួន8ក្រុមចុះក្រុងស្រុកទៀង8ដែលដឹកនាំដោយអភិបាលរងខេត្តនិងប្រធានមន្ទីរជំនាញចុះពិនិត្យស្រាវជ្រាវនិងប្រមូលព័ត៌មានទាក់ទងទៅនឹងករណីទំនាស់ដែលមិនស្ថិតក្រោមសមត្ថកិច្ចរបស់តុលាការដែលកើតមានក្នុងដែនសមត្ថកិច្ចរបស់ក្រុងស្រុកនីមួយៗដើម្បីពិនិត្យដោះស្រាយជូនប្រជាពលរដ្ឋ Facebook ដដែលបញ្ជាក់ថាការដោះស្រាយទំនាស់ជូនប្រជាពលរដ្ឋគឺត្រូវផ្អែកលើភស្តុតាងនិងឯកសារត្រឹមត្រូវច្បាស់លាស់ដោយឈរលើមូលដ្ឋានច្បាប់មានភាពយុត្តិធម៌មិនលំអៀងនិងត្រូវខិតខំសម្រុះសម្រួលផ្សះផ្សាឲ្យអស់ពីលទ្ធភាពមកតាម Facebook ដដែលនេះសម្រាប់ស្រុករវៀបរលៀបអៀបញ្ហាទំនាស់ភាគច្រើនជាករណីទំនាស់ដីធ្លីរ៉ាំរ៉ៃដែលតម្រូវឲ្យក្រុមការងារនិងអាជ្ញាធរពាក់ព័ន្ធទាំងអស់ចុះសិក្សាស្រាវជ្រាវនិងប្រមូលឯកសារឲ្យបានគ្រប់ជ្រុងជ្រោយមុននឹងធ្វើការសម្រុះសម្រួលដោះស្រាយជូនប្រជាពលរដ្ឋ